សុស្ដីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7ព្រឹកកម្មវិធីព័ត៌មានដោយពុនសុផុនបន្ទប់ស្ថានភាពវិដំឡៃថាដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់រលូននិងសន្តិវិធីលោកយឹមសវណ្ណលើកឡើងថាការរៀបចំការបោះឆ្នោតនៅតែមានចំណុចខ្វះខាតតែអាចទទួលយកបានលោកនាយករដ្ឋមន្ត្រីអរគុណភាគីពាក់ព័ន្ធដែលបានរៀបចំដំណើរការប
ចំណែកបន្ទប់ស្ថានភាពការបោះឆ្នោតដែលជាបណ្ដោះអង្គការក្រៅរដ្ឋាភិបាលក៏បានវាតម្លៃដែលថាការបោះឆ្នោតថ្ងៃម្សិលមិញប្រព្រឹត្តទៅដោយរលូននិងដោយសន្តិវិធីតបិតតែដំណើរការដោយរលូនក៏ពិតមែនប៉ុន្តែបន្ទប់ស្ថានភាពនៅតែរកឃើញភាពមិនប្រក្រតីមួយចំនួនទៀតកាត់ឡើងនៅក្នុងថ្ងៃបោះឆ្នោតសូមស្ដាប់សេចក្ដីរាយការណ៍របស់អេងគីមហុង ភាពមិនប្រក្រតីទាំងនោះរួមមានខ្វះសម្ភារៈបោះឆ្នោតនៅការិយាល័យដែលមានទឹកលិចវត្តមានរបាយអាជ្ញាធរគ្មានភារកិច្ចក្នុងបរិវេណការិយាល័យបោះឆ្នោតការហាមឃាត់អ្នកសង្កេតការឬភ្នាក់ងារគណៈបញ្ញយោបាយចូលរួមការិយាល័យបោះឆ្នោតជាក់ស្ដែងអ្នកសង្កេតការបោះឆ្នោតនៅស្រុកលើដែកខេត្តកណ្ដាលបានរងការគំរាមកំហែងពីអាជ្ញាធររហូតដល់បោះបង់ការចូលរួមសង្កេតការបន្ទប់ស្ថានភាពបានកត់សម្គាល់ថាអាជ្ញាធរបានហាមឃាត់ប្រជាពលរដ
ដែលជំនួយនេះគ្របដណ្ដប់ស្ទើរតែគ្រប់ការិយាល័យរបស់ឆ្នាំនៅទូទាំងប្រទេស ចំណែកអង្គការដំណាក់ភាពកម្ពុជាដែលដាក់អ្នកសង្កេតការជាង1000អ្នកនិងមានបច្ចេកទេសសង្កេតបែបទំនើបនោះមើលឃើញភាពមិនប្រក្រតីកើតឡើងថ្ងៃមួយឆ្នាំស្រដៀងនឹងបន្ទប់ស្ថានភាពរៀបចំការបោះឆ្នោតដែរហើយចំពោះការិយាល័យបោះឆ្នោតស្ថិតនៅសាលាបឋមសិក្សាស្ទឹងមានជ័យ 2ដែលធ្លាប់កើតមានអំពើហិង្សាកាលពីឆ្នាំ2013ក៏កើតមានភាពមិនប្រក្រតីមួយចំនួនផងដែរនោះគឺប្រជាប្រដ្ឋដែលមកបោះឆ្នោតគ្មានអត្តសញ្ញាណមិនត្រូវប
ជាតិស្ញ្ញានបំរើការបោះឆ្នោតជូនបុរដ្ឋនៅថ្ងៃបោះឆ្នោតនេះតែម្ដងទោះមានបញ្ហាប្រឈមខ្លះៗដែលបានកើតឡើងក៏ដោយទាំងបន្ទប់ស្ថានភាពបោះឆ្នោតនិងអង្គការអំណាចភាពកម្ពុជាបានចូលរួមអបអរសាទរចំពោះការចេញទៅបោះឆ្នោតរបស់ប្រជាប្រដ្ឋច្រើនជាង 80%ក៏ជំរុញជូនថាអង្គការដំណោះភាពកម្ពុជានៅថ្ងៃនេះនឹងរៀបចំសន្និសីទសាព័ត៌មានជុំវិញការរកឃើញជាបឋមនៃការសង្កេតការលើដំណើរការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ 2017នេះសន្និសីទនេះក៏មានការចូលរួមពីតំណាងអង្គទូតនិងតំណាងអង្គការសង្គមស៊ីវិលនានាផងដែរ ចំណែកលោកជឹមសវណ្ណបានលើកឡើងថាការរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅលើកនេះគណៈបរិបោះលោកអាចទទួលយកបានតែយ៉ាងណាលោកជឹមសវណ្ណក៏បញ្ជាក់ថាការរៀបចំនេះក៏មានចំណុចខ្វះខាតមួយចំនួនដែលក៏ជបត្រូវតែកែប្រែនៅពេលរៀបចំការបោះឆ្នោតនេះលើកក្រោយនេះគឺជាការលើកឡើងរបស់លោកជឹមសវណ្ណនៅក្នុងសន្និសីទកសាជាតិបន្ទាន់មួយនៅយប់ថ្ងៃទី 4 មិថុនាម្សិលមិញ
ទុនតំណាងការបោះឆ្នោតនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមរយៈ គូជំរាបជូនថាការិយាល័យបោះឆ្នោតនៅទូទាំងប្រទេសបានចាប់បើកទ្វារតាំងតែពីម៉ោង7ព្រឹកថ្ងៃម្សិលមិញដែលប្រមុខគណៈបកនយោបាយសំខាន់ៗនៅកម្ពុជាក៏បានអញ្ជើញទៅបោះឆ្នោតផងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានធ្វើដំណើរទៅបោះឆ្នោតនៅសាលាការុកសលវិក្រិតការក្រុងតាខ្មៅចំណែកឯប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាអញ្ជើញទៅបោះឆ្នោតនៅសាលាបឋមសិក្សាចក្រអង្រេលើសូមអញ្ជើញ
ប្រជាពលរដ្ឋបានចូលរួមក្នុងការបោះឆ្នោតស្ដេចក្នុងសាលាបឋមសិក្សាចក្រងរែលឺនៅម៉ោង10ព្រឹកក្រោយពីទម្លាក់សន្លឹកឆ្នោតក្នុងហិបឆ្នោតរួចប្រធានគណៈបកប្រឆាំងរូបនេះបានថ្លែងថាស្ថានភាពនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិនេះគឺមានភាពល្អប្រសើរជាងអាណត្តិមុនហើយការបង្ហាញឆន្ទៈគាំទ្រពីប្រជាពលរដ្ឋក៏ច្រើនជាងមុនដែរ លោកកំសខាបញ្ជាក់ថាគណៈបកសង្គ្រោះជាតិយកឲ្យលើសពីហកសភាគ្រប់តាមផែនការប៉ុន្តែជាក់ស្ដែងយ៉ាងណានោះគឺអាស្រ័យលើប្រជាពលរដ្ឋនៅលើទំព័រ ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួមដំណើរជាមួយភរិយាបានទៅដល់ការិយាល័យបោះឆ្នោតនៅសាលាគរុកោសលវិក្រតកាក្រុងតាខ្មៅនៅម៉ោង 7:30 នាទីព្រឹកក្នុងសម្លៀកបំពាក់អាវខៀវពណ៌ទឹកបិចាស់លោកហ៊ុនសែនក្នុងទឹកមុខស្រស់ស្រាយហាហោមដំណើរដោយក្រុមអង្គរៈមិនបានថ្លែងសារនយោបាយអ្វីធំដុំទេប៉ុន្តែលោកនាយកបានថ្លែងថាការបោះឆ្នោតជ្រើសរើសយកអ្នកណាមកដឹកនាំឃុំសង្កាត់គឺជាសិទ្ធិរបស់ពលរដ្ឋលោកនាយករដ្
ដើម្បីជោគជ័យនៃការបោះឆ្នោតសម្រាប់អាណត្តិនេះផងដែរសូមជម្រាបជូនថានៅថ្ងៃទី4ខែមិថុនានេះប្រទេសកម្ពុជាបានរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលមានគណៈបកនយោបាយចំនួន12ចូលរួមក្នុងចំណោមគណៈបកនយោបាយទាំង12នេះមានតែគណៈបកនយោបាយពីរប៉ុណ្ណោះគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានរៀបចំបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់គ្រប់ទូទាំងប្រទេស ជាងសម្ញមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដាំនាយកពីមួយថ្ងៃក្រោយការវេប្រហារចំកណ្ដាលបេះដូងទីក្រុងឡុងប្រទេសអង់គ្លេសនៅយប់ថ្ងៃសៅរ៍ទី3មិថុនាមកសំណួរបានចោទឡើងជាថ្មីតទៅនឹងកិច្ចសហប្រតិបត្តិការរួមរបស់អឺរ៉ុបនៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មនៅក្នុងរយៈពេលប៉ុន្មានខែចុងក្រោយនេះអឺរ៉ុបបានបោះឆ្នោតអនុម័តច្បាប់មួយចំនួនដើម្បីពង្រឹងប្រឆាំងនឹងការ
ក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មតែអាទិភាពនិងសមត្ថភាពក្នុងបញ្ហានេះនៅបន្តស្ថិតក្នុងកណ្ដាប់ដៃរបស់ប្រទេសសមាជិកនីមួយៗនៅឡើយអ្នកជំនាញម្នាក់នៅទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកបានពន្យល់បកស្រាយថាដោយមូលហេតុអធិបតេយ្យភាពគេមិនអាចដាក់បញ្ចូលព័ត៌មានសម្ងាត់ទាំងអស់ទៅក្នុងក្របខ័ណ្ឌសហភាពអឺរ៉ុបបានទេមានន័យថាប្រទេសសមាជិកនីមួយៗធ្វើការដោះដូរព័ត៌មានសម្ងាត
រូបវិញ្ញាណពលិជាតិបន្ទាប់មករូបមានអ្នកសម្របសម្រួលម្នាក់ទទួលបន្ទុកនៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងភេរវកនិយមនិងមានទីភ្នាក់ងារទទួលបន្ទុកកិច្ចការព្រំដែនហៅថាហ្វ្រង់តិចបន្ទាប់មកទៀតរូបមានបណ្ដាញសម្រាប់អប់រំណែនាំនិងទប់ស្កាត់លើក្រុមមនុស្សដែលចង់ធ្វើជាហាតនិងចងក្រោយរូបមានបំពាក់ដោយម៉ាស៊ីនផ្ទុកទិន្នន័យរបស់អ្នកដំណើរផ្លូវអាកាសដែលឆ្លងកាត់ក្នុងដែនដីអឺរ៉ុប តែទោះជាមានវិធានការទាំងនេះក្តីក៏មានឋានៈដឹកនាំអឺរ៉ុបខ្លះចង់ឲ្យមានការបង្កើតបន្ថែមនៅស្ថាប័នផ្សេងទៀតដូចយ៉ាងស្ថាប័នស៊ើបការណ៍សម្ងាត់ដោយបង្កើតឲ្យមានកញ្ចប់ទិន្នន័យអឺរ៉ុបតែមួយដោយចម្លងយកគំរូតាម FBI នៅសហរដ្ឋអាមេរិក
ក៏ជំរាបជូនថានៅក្នុងប្រទេសអង់គ្លេសនៅថ្ងៃទី3មិថុនាមានមនុស្សស្លាប់យ៉ាងតិចណាស់7នាក់នៅក្នុងអំពើវាប្រហារចំកណ្ដាលទីក្រុងឡុងកាលពីយប់ថ្ងៃសៅរ៍ទី3មិថុនា តាមពលីអង់គ្លេសក៏វាប្រហានេះបានរៀបចំដោយជនខ្មាន់កំបិតចំនួន3នាក់ដែលត្រូវបានកម្លាំងពលីបាញ់សម្លាប់ភ្លាមៗនៅពេលចុះអន្តរាគមន៍ហើយមិននៅមានជនឬក៏ចលនាណាមួយចេញមកបង្ប្រកាសជាស្នាដៃរបស់ខ្លួននៅឡើយទេលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសធីរីសាមេបានបញ្ចេញប្រតិកម្មដោយចាត់ទុកថាជាអំពើភេរវកម្មចំណែកឯប្រតិកម្មអន្តរជាតិក៏ទូលរួមនឹងសាមគ្គីជាមួយនឹងប្រជាពលរដ្ឋអង់គ្លេសក៏ដូចជាចូលរួមរំលែកទុ
ទីក្រុងម៉ារាវីរបស់កាមីនដាណាប្រទេសហ្វីលីពីនបានកន្ត្រាក់ស្មារតីរបស់ប្រតិអាស៊ានឲ្យឃើញពីការលូកខ្លួនចូលរបស់ក្រុមភេវនិយមជីហាតអង្ការរដ្ឋអ៊ីស្លាមនៅក្នុងក្រុមអ៊ីស្លាមជ្រុលនិយមនៅស៊ីរីនៅអាស៊ីសូមស្ដាប់សោះពីសី ប្រទេសទាំងបីហ្វីលីពីនម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីនឹងប្រើយន្តហោះដ្រូនហើយនឹងយន្តហោះយកកែដើម្បីហោះល្បាតត្រួតពិនិត្យមើលលើដំណើរចិញ្ចូវរបស់ពួកអ៊ីស្លាមជុលនិយមនៅសមុទ្រស៊ូលូដែលស្ថិតនៅចន្លោះប្រទេសហ្វីលីពីននិងម៉ាឡេស៊ី ប្រតិបត្តិការត្រួតពិនិត្យពីលើដែនអាកាសនឹងចាប់ផ្ដើមនៅដល់5ថ្ងៃទៀតដើម្បីបន្ថែមទៅលើការល្បាតកន្លងមករបស់កងនាវាជើងទឹករបស់ប្រទេសទាំងបីតាមអគ្គលេខាធិការអាស៊ានលេងលឹងមិញពួកក្រុមភេរវនិយមបានឆ្លៀតឱកាសប្រើប្រាស់ច្រកព្រំដែនដែលបើកចំហដើម្បីនាំចូលមនុស្សហើយនិងសម្ភារៈចូលទៅក្នុងតំបន់អាស៊ីអាគ្នេយ៍ម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីជាប្រទេសសម្បូរប្រជាជនកាន់សាសនាអ៊ីស្លាមច្រើនជាងគេ
ដែលកំពុងប្រយុទ្ធគ្នាជាមួយកងទ័ពរដ្ឋាភិបាលហ្វីលីពីននៅទីក្រុងម៉ារ៉ាវីរបស់កងមីដាណាវនៅពេលក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមកាន់តែបាត់បង់ទឹកដីកាន់កាប់របស់ខ្លួននៅដើមបូព៌ាដោយសារតែការវាយប្រហាររបស់សម្ព័ន្ធអន្តរជាតិនោះក្រុមនេះរត់តែពង្រឹងឥទ្ធិពលកម្លាំងរបស់ខ្លួននៅកន្លែងដទៃទៀតដែលនៅក្នុងនោះមានហ្វីលីពីននិងឥណ្ឌូនេស៊ីជាដើមជាទីក្រុងអង្គការរដ្ឋអ៊ីស្លាមបានប្រកាស
ដែលមានទីតាំងនៅក្នុងតំបន់នេះជាប្រសាទរបស់រដ្ឋមន្ត្រីការពារជាតិម៉ាឡេស៊ីតាមប្រធានប៉ូលីសម៉ាឡេស៊ីវិញក្រុមប្រដាប់អាវុធដែលកំពុងប្រយុទ្ធក្នុងទីក្រុងម៉ារ៉ាវីអាចរត់ចេញពីភាគខាងត្បូងប្រទេសហ្វីលីពីនដោយប្រើច្រកសមុទ្រស៊ូលូសំដៅដែនទឹកម៉ាឡេស៊ីនិងឥណ្ឌូនេស៊ី ចំណែកឥណ្ឌូនេស៊ីបានអះអាងថាមានទីហ៊ានជីហាតអង្ការរដ្ឋអ៊ីស្លាម១២០០នាក់នៅហ្វីលីពីនអង្ការរដ្ឋអ៊ីស្លាមមានទីហ៊ានស្មោះស្ម័គ្ររបស់ខ្លួនប្រមាណជាជាង១០០០នាក់នៅក្នុងទឹកដីហ្វីលីពីននេះបតាមការអះអាងរបស់រដ្ឋមន្ត្រីការពារជាតិឥណ្ឌូនេស៊ីនៅក្នុងសន្និសីទអន្តរជាតិស្ដីពីសន្តិសុខដែលបានរៀបចំធ្វើនៅក្នុងប្រទេសសិង្ហបុរីសូមស្ដាប់ឈៀងបូផា ទីហ៊ានរបស់ក្រុមជីហាតអង្ការរដ្ឋអ៊ីស្លាមប្រមាណ១២០០នាក់កំពុងតែមានវត្តមាននៅក្នុងទឹកដីហ្វីលីពីន នៅក្នុងចំណោមក្រុមបដិវត្តបរទេសដែលជាសមាជិករបស់អង្ការរដ្ឋអ៊ីស្លាមមានប្រមាណ40នាក់គឺជាជនជាតិឥណ្ឌូនេស៊ីរដ្ឋមន្ត្រីការពារជាតិឥណ្ឌូនេស៊ីលោករីយ៉ាមីសារីយ៉ាគូឌូបានបញ្ចេញព័ត៌មាននេះនៅក្នុងសន្និសីទអន្តរជាតិស្ដីពីសន្តិសុខដែលកំពុងរៀបចំធ្វើនៅទីក្រុងសិង្ហបុរីនាយកមីនីកបានរាយការណ៍ប្រាប់ខ្ញុំថាសមាជិករបស់ក្រុមជីហាតអង្ការរដ្ឋអ៊ីស្លាមប្រមាណ១២០០នាក់កំពុងតែស្ថិតនៅក្ន
ដែលធ្លាប់បានចេញទៅប្រយុទ្ធនៅក្នុងជួរពួកយីហាតអង្គការឥស្លាមនៅប្រទេសស៊ីរីនិងប្រទេសអ៊ីរ៉ាក់នោះគឺជាប្រធានបទសំខាន់ដែលគេលើកយកទៅពិភាក្សានៅក្នុងសន្និសីទអន្តរជាតិស្ដីពីសន្តិសុខដែលមានចូលរួមផងដែររដ្ឋមន្ត្រីការពារជាតិអាមេរិក នៅក្នុងសន្និសីទប្រមុខការពារជាតិឥណ្ឌូនេស៊ីបានអំពាវនាវឲ្យមានការសហការគ្នានៅក្នុងតំបន់ដើម្បីប្រឆាំងទៅនឹងក្រុមទាហានបរទេសដែលកំពុងប្រយុទ្ធដើម្បីបុព្វហេតុក្រុមភេរវនិយមអង្គការឥស្លាមតាមលោកយ៉ាមីសារីយ៉ាគូឌូគេត្រូវតែរកមធ្យោបាយឲ្យនឹងការប្រយ័ត្នប្រយែងខ្ពស់បំផុតពីព្រោះថាទាហានប្រយុទ្ធរបស់ពួកជីហាតគឺជាម៉ាស៊ីនសម្លាប់មនុស្ស
គោលដៅរបស់ក្រុមនេះគឺសម្រាប់មនុស្សអញ្ចឹងហើយបានជាគេត្រូវតែរកវិធីធ្វើការរួមគ្នាដើម្បីប្រឆាំងទៅនឹងក្រុមជីហាតបរទេសទាំងនោះអនុរដ្ឋមន្ត្រីការពារជាតិហ្វីលីពីននៅវិញជឿថាក្រុមជីហាតមិនមានចំនួនច្រើនដល់1200នាក់ដូចជាការអ้างរបស់សមាភិកអ៊ីនដូនេស៊ីនោះទេលោករីកាដូដាវី វិដំរៃថាទាហានរបស់ក្រុមជីហាតអង្គការឥស្លាមមានចំនួនប្រមាណ250នាក់ប៉ុណ្ណោះឬក៏តិចជាងនេះក៏មានយ៉ាងណាក៏ដោយលោកទទួលស្គាល់ថាមានក្រុមទាហានឥស្លាមបរទេសប្រមាណ40នាក់កំពុងតែចូលរួមប្រយុទ្ធគៀកស្មារជាមួយនឹងពួកឧទាមហ្វីលីពីននៅទីក្រុងម៉ារាវីរបស់កោះមីនដាណាវជាទីដែលការប្រយុទ្ធគ្នាយ៉ាងហឹង្សារវាងពួកឧទាមហើយនឹងកងទ័ពរដ្ឋាភិបាលហ្វីលីពីនបានសម្លាប់មនុស្ស170នាក់នៅក្នុងរយៈពេល 2 សប្តាហ៍ អញ្ញាធិបតេយ្យហ្វីលីពីនស្របបានប្រកាសរីហើយថាពួកទាហានបរទេសដែលមកពីប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីយេម៉ែនអារ៉ាប៊ីសាអូឌីតហើយនិងឈីជនីបានចូលរួមប្រយុទ្ធនៅក្នុងជួររបស់ពួកឧទាមអ៊ីស្លាមជនរងហ្វីលីពីននៅទីក្រុងម៉ារាវី Vichu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Pra Sihanouk nang Kampong Cham 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFP ជាបន្តទៅទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយហេងឧត្តមនាទីនេះឧត្តមលើកឡើងពីថាតើមានភាពមិនប្រក្រតីអ្វីខ្លះនៅថ្ងៃបោះឆ្នោតបន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជារៀបចំជូនដោយអមរជនានៅក្នុងនាទីទស្សនៈព្រឹត្តិការណ៍ពិភពលោករបស់យើងនៅថ្ងៃនេះបូលីនដ
ើងគឺជានីតិបត្តិយោការរបស់ M11 ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃថ្ងៃបោះឆ្នោតឃុំសង្កាត់បានចាប់ពីម្សិលមិញលទ្ធផលបឋមគឺមានអ្នកទៅបោះឆ្នោតជាង6,740,000ស្មើនឹងជាង 85% គ្រប់ភាគីនៃអ្នកសង្កេតការណ៍បានកោតសរសើរអំពីដំណើរការទូទៅនៃការបោះឆ្នោតដែលប្រព្រឹត្តបានទៅដោយរលូនទោះជាយ៉ាងណាក្តីក៏នៅតែមានភាពមិនប្រក្រតីមួយចំនួនដែរតើភាពមិនប្រក្រតីទាំងនោះមានអ្វីខ្លះសូមស្ដាប់សេចក្តីរាយការណ៍របស់ហេងឧត្តមយើងផ្ដើមចេញដំបូងពីបន្ទប់ស្ថានការបោះឆ្នោតជាបណ្ដុំអង្គការជាច្រើនដែលឃ្លាំមើលដំណើរការបោះឆ្នោតលោកគុលបញ្ញានាយកប្រតិបត្តិអង្គការ Confred បានកត់សម្គាល់ពីរឿងសម្ភារៈបោះឆ្នោតការបើកសម្ភារៈហ្នឹងគឺថាពីច្រើនតែទៅនឹងដំណើរការរៀបចំការបោះឆ្នោតបានន័យថាពេលបើកហ្នឹងវាអាចមានខ្វះខាតមិនមែនជាការខ្វះខាតធំដុំដូចជាផ្លិតឆ្នោតអីស្អីទេប៉ុន្តែដូចជាស្តុកដូចជាឯកសារមួយចំនួនដែលមិនទាន់ទៅដល់ហើយមកពីកន្លែងខ្លះវាមានបញ្ហារឿងទឹកចំនួនហើយវាឆ្ងាយពេកទឹកបានតែទឹកច្រើនវាឆ្ងាយពេកមានភ្លៀងចឹងទៅវាអាចធ្វើឲ្យមានបញ្ហាលំបាកក្នុងការនៃសម្ភារៈនឹងទៅដល់កាយឡ័យប៉ុន្តែជួនបីយ៉ាងណាដែរយើងរកឃើញតិចតួចណាស់បញ្ហារឿងសម្ភារៈទៅដល់នេះតិចតួចណាស់តិចតួចណាស់មិនច្រើនទេហើយមិនមែនជាសម្ភារៈដែលធ្វើឲ្យប៉ះពាល់នៅដំណើរការបោះឆ្នោតទេអត់មានប៉ះពាល់ទេប៉ុន្តែគាត់ជាសម្ភារៈដែលមិនគ្រប់ទៅតាមនីតិវិធីដូចជាឯកសារអីមួយចំនួនលោកស៊ីកមុនហុកប្រធានកោជបបានឆ្លើយតបនឹងករណីការិយាល័យលិចទឹកនិងការបដូរទីតាំងការបោះឆ្នោតមានទីតាំងការិយាល័យបោះឆ្នោតមួយចំនួនមិនអាចបដូរសភារៈបោះឆ្នោតបាននិងមិនអាចធ្វើដំណើរទៅបានដោយផ្លូវលិចទឹកដូចជាខេត្តឧត្តមមានជ័យខេត្តក្រចេះខេត្តមណ្ឌលគិរីចំពោះខេត្តក្រចេះនិងមណ្ឌលគិរីតម្រូវឲ្យមានអន្តរាគមន៍ដោយយន្តហោះដើម្បីផ្ដល់សភារៈបោះឆ្នោតទៅដល់ការិយាល័យបោះឆ្នោតបានដោយឡែកនៅខេត្តបាត់ដំបងគឺនៅឃុំកោះជីវាំងមានការិយាល័យមួយចំនួននៅលើទឹកហើយការធ្វើដំណើរដោយទូកតែដោយមានកំផ្លោកច្រើនពេកមិនអាចធ្វើដំណើរទៅបានទាំងមន្ត្រីបោះឆ្នោតទាំងប្រជាពលរដ្ឋបោះឆ្នោតដូច្នេះតម្រូវឲ្យអាជ្ញាធរជួយទាញកំផ្លោកចេញដើម្បីនឹងធ្វើដំណើរបានមានទីតាំងការិយាល័យបោះឆ្នោតមួយចំនួនត្រូវបានលិចទឹកតម្រូវឲ្យបដូរទីតាំងការិយាល័យបោះឆ្នោតពីកន្លែងលិចទឹកមកកន្លែងជួលប៉ុន្តែគឺមិនឆ្ងាយពីទីតាំងចាស់ប្រមាណទេគឺពី50ម៉ែត្រទៅ500ម៉ែត្រតែប៉ុណ្ណោះដូចជានៅខេត្តឧត្តរមានជ័យខេត្តកំពង់ចាមខេត្តបៃលិននិងខេត្តមណ្ឌលគិរីការបដូរទីតាំងនេះសុទ្ធតែបានការព្រមព្រៀងគ្នាជាមួយតំណាងគណៈបុគ្គលបាយអាជ្ញាធរមូលដ្ឋានទាំងអស់
rong chang ban dak slak nou ti tang chang oy neak bo chnaot dang pi ti tang thmey cho chumnai ongka damlap phiep kampuchea dael dak neak sangket ka chieng 1200 neak ning pra vithi sah viphiek samna sathete rok khoeng phiep mon pro kdai avai khlas lok priep kol niyuk pratabat ongka damlap phiep kampuchea ka neak bo chnaot kai ni trot trot tei dae ruut mien ampeu hansa rek ko ka kumrieb tamhaeng rek ko ka bamphat bamphai ning tek tuoch ហើយការយល័យរបស់ឆ្នោតភាពច្រើនបានដំណើរការទៅគោរពទៅតាមនីតិវិធីត្រឹមត្រូវរបស់កោះច្បងការដែលយើងសង្កេតឃើញភាពបន្តកិច្ចការនោះមានដូចជាមានវត្តមានសមាជិកឬក៏មន្ត្រីដែលគាត់មិនគួរមានភារកិច្ចនៅក្នុងជុំវិញការរបស់ឆ្នោតក្នុងនោះដូចជាពិសេសគឺមេភូមិនិងបេតិកជននៅក្នុងការយល័យឬក៏អ្នកជិតការយល័យហើយនេះគឺជាការវិតម័យជាទូទៅហើយតើតើ ចំណែកការបិទមណ្ឌលបោះឆ្នោតនិងការបិទការិយាល័យបោះឆ្នោតវិញគឺធ្វើឲ្យប្រជាពលរដ្ឋមិនសប្បាយចិត្តនេះគឺជាការអះអាងរបស់លោកមឿនតុលានាយកប្រតិបត្តិអង្គការសង្ត្រាលនិងជាសមាជិកបន្ទប់ស្ថានភាពបោះឆ្នោតការអនុវត្តបទបញ្ជានិងនីតិវិធីក្នុងដំណើរការរបស់សំណាក់ឆ្នោតដែលតម្រូវឲ្យប្រជាពលរដ្ឋចេញក្រៅពីទីតាំងបរិវេណការិយាល័យបោះឆ្នោតធ្វើឲ្យប្រជាពលរដ្ឋ ជាច្រើនមិនសប្បាយចិត្តចំពោះចំណុចនេះលោកទេពនីថាអគ្គលេខាធិការកោចបបញ្យល់ថាអ្នកដែលគ្មានភារកិច្ចគឺមិនត្រូវអនុញ្ញាតឲ្យចូលទៅក្នុងការិយាល័យរដ្ឋសន្លឹកឆ្នោតនោះទេគឺត្រូវតែរក្សាគម្លាតក៏ប៉ុន្តែលោកថាការរដ្ឋសន្លឹកឆ្នោតគឺគ្មានភាពលាក់លៀមឡើយតាមនីតិវិធីរបស់យើងគឺមិនអនុញ្ញាតឲ្យអ្នកក្រៅចូលទៅក្នុងការិយាល័យរដ្ឋសន្លឹកឆ្នោតទេហើយការរដ្ឋសន្លឹកឆ្នោតត្រូវធ្វើដោយបើកទ
chẳng vì nơi chọc chọc nía dương bị bạn nên cũng ngóc phải để bên cả nông cái cà lại chẳng ấy làm bấy cà phê son sọc và tiếp từ một trái cà phê son sọc lúc cái lại khác và tạ nhà tại chỗ nơi tam chấm ngái thì một túc rọt giật nó cái lại khác và bật kia sờ lá điên tại một đòn hai cặp bật viên này mình bật viên một túc rọt cái bật kia sờ lá điên hai sông chỉ biết tha cà rọt giật nó đi nhẹ nơi nông cà lại qua chân nó mình biết là một trái qua chân nó thì miên nhẹ nghe cái nạn phản chiếu vái miên nhẹ sẽ kết cá miên nhẹ xa còn miên hai sông chỉ biết tha nơi nông cà lại qua chân nó nơi nông cà lại rọt giật nó đấy dương ạn nhát ở thọ video đừng thọ đầu tiên chứ mình mấy chỉ ca lẽ liêm mấy tiền và đôi ai to một thiên mang lên sao chứ cả nơi dương mang còn miền cho ba luôn tìm mùi than nó dương mang mình chia ở ba phía ba bộ quốc nhưng bằng co tại nhà các nằm bay áo nhà miền thì đã cách nằm bay ba thì lớn mưa cao rất rất nhỏ đi vào trong này nhà tầm nang cái nhà bạn dục bài vinh pro thiên cái nhà bạn dục và chuyên cả với chia lục bị sao đại bản đặt nhà sự kiện cá tư tại pin khai thập bồng khum bản lực làng thà đầm nai ca chỉ tu tư nơi nông khai thập bồng khum cứ là ó tại phố rót nơi tại mình toàn dục ba bị ai cái xa สำหรับตัวบัชนาทลูกปิดซะชมเมืองเคยในทางคุมและชมการกัดยมจีมอกสุดเป็นคมนึงออกเมืองจีไอกรอกระไดการลานเดชนิกาเวียบางตะรุ่นลุ้นยังกระดาปะต้องได้เจอรุ่นคือตะกูสกอตเอาตะรุ่นน้อยออกเมืองเดินมาม้วยเกจุดตัวหรือกอกิคามันกลายเป็นมันกรอกระไดไปมีเราดังยมเมืองคือคากึ้งยังกระดาปะเต็มจีรักคือจบจบยาวไว้ได้ตุติกาการลานเดชนิกนิกาออกเมืองเหมือนเจอสองไตออกเมืองจะโดยไล่จมพัวปิจิบุรอดได้อัดมีนตะสัญญาณบ้านให้กดมีนไอกระซาปิจิได้บำราการบัชนาวนั่งใต้ลูกบ้านกัดสังกอลคืนยังไม่ตายบ้านจมพัวอัตสัญญาบ้านปิจิบุรอดชมเมืองเคยทากกดอัตมโยชีของปีที่อ่านอ่อนก็เหมือนได้การออกกฎโยธาอัตราชีวิตการเมืองไอออกกฎการชีวิตการที่จมเรื่องยังจมูกการยาลัดโมชอมจมูกจมูกม้ากฎเมียนไอออนุกรรมการสนองที่ดูจากกฎเมียนเซอร์เบียนะต่างยังจมูกคือของวัคฮาร์บอกเกอร์เชอร์บอหนึ่งมีฟุ้งได้เหมือนเอาจมูกตั้งออกมาชั่วอันพีเอฟไอออนุบาร์มีจมูกเซนติเตสดูจากการบัดการยาลัดมนม้าหรือก็บัดเหมือนโดนนั่งเหมือนเอาไปจีบรอดเติมมือกับรอบลัดพอลในจะด่ามันจมูกเหมือนโดนมือจมูกเกจิตักไซโฟไซโฟมีเวลาจะง่ายแฮสมัยรวมหลักเช้าคือกีฬาจีบรอดเติมมือเลยกีฬาแฮสมัยจีบรอดเราโจมมือตอนได้เนี่ยได้มีสุดก็คือเนี่ยสังเกตการจากปัจจุบันอ่องการเนี่ยได้มีการเต็มที่เกิดจมูกตอนได้เรื่องการมันเอาจีบรอดโจมมือตัวรูจามุนยังอ่างมีชาอ่านตามแบบวง
ហើយឡើងឡាក់នឹងគឺអត់មានជាទេគឺគេចងខ្សែហាសម័យទីក្រោយរដ្ឋតែម្ដងគឺជារដ្ឋមន្ត្រីបញ្ជាការឯបាទផ្ទុយពីគេឯងគណៈបកសង្គ្រោះជាតិមិនត្រឹមតែកត់សម្គាល់ពីភាពមិនប្រក្រតីនៅថ្ងៃបោះឆ្នោតទេគណៈបកនេះបានលើកឡើងពីភាពមិនប្រក្រតីមុនដំណើរការបោះឆ្នោតមានជាអាដូចជាការធ្វើទុកបុកម្នេញទៅលើសកម្មជនរបស់គណៈបកព្រមទាំងអ្នកដឹកនាំគណៈបកប្រឆាំងរួមទាំងសង្គមស៊ីវិលផងគណៈបកនេះបានកត់សម្គាល់បន្ថែ
ាតិហើយតែទឹកភ្នាក់ងារគណៈបកលោកនាយដែលក្នុងការលាយមួយចំនួនត្រូវដាក់ដំភ្នាក់ងារឧស្សាហកម្មទីហើយនឹងធ្វើតាមរបៀបទៅជាការចាស់អត្តវិការនៅជាស្ដេចទៅលើមកហើយបង្ហាញទៅបន្តតាមរបស់ឆ្នាំតាមការលាយមួយមួយតែជំនឿរបស់នេះសិតតែការធ្វើទុយទុយឆាប់ចំណែកប្រធានគណៈបកអំណាចខ្មែរលោកស៊ុនសេរីរដ្ឋាលើកឡើងថាថ្ងៃបោះឆ្នោតគឺគ្មានអ្វីដែលមិនប្រក្រតីធំដុំនោះទេក៏ប៉ុន្តែអ្វីដែលមិនប្រក្រតីនោះគឺនៅថ្ងៃសទៅវិញទេលោកស៊ុនសេរីរដ្ឋាគឺថ្ងៃឆ្នោតវាអត់មានឃើញជាមិនប្រក្រតីអីទេគឺតែយើងឃើញថាវាស្ងប់ស្ងាត់ល្អក៏ប៉ុន្តែយប់មុនថ្ងៃបោះឆ្នោតនឹងបានយើងឃើញជាមិនប្រក្រតីជាច្រើនតាមទីលោកច្បាប់បោះឆ្នោតឬលោកវិន័យបោះឆ្នោតដែលគណៈកម្មាធិការជាតិកម្ពុជាអ្វីទៅបាទជាការរំលោភបំពាននោះបាទទី1គឺដូចជាប្រជាជនណែនាំគេតម្រូវឲ្យសម្បីតែហាងផឹកទីក្រៅអូខេកន្លែងកំសាន្តផ្សេងផ្សេងគឺត្រូវបិទនៅក្នុងយប់ថ្ងៃទី3មុនការបោះឆ្នោតហ្នឹងគឺថាមិនឲ្យមានលក់ទេក៏ប៉ុន្តែសកម្មជនរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងឃុំកាត់ដែលគណៈបកអំណាចខ្មែរបានចូលឈ្មោះនៅក្នុងឃុំចង្កាត់ដីទៀតដែលយើងមិនបានចូលឈ្មោះទេប៉ុន្តែយើងធ្វើសង្កេតក្លបមើលពេលយប់យើងឃើញថាពួកគេប្រមូលពលរដ្ឋប្រមូលសកម្មជនប្រមូលអ្នកចិត្តខាងផឹកស៊ីគឺក្រឹកក្រែងរហូតដល់ម៉ោងប្រហែល10 ពី 10 យប់ហើយមានការពេញទឹកចិត្តតាមរយៈការចែកលុយចែកចំណោយក្នុងយប់ថ្ងៃទី3ហ្នឹងគឺថាសម្បើមកដៃហ្នឹងទេបាទមានន័យថារីត្រីឆ្កែលូហ្នឹងគឺនៅតែមានគឺនៅតែមានហើយមានខ្លាំងជាងរាល់បានទៅទៀតព្រោះលើកនេះគឺគណៈបកទីទីជាតិធ្វើឲ្យបានប្រជាជនក្នុងយុគនោះហើយក្នុងពេលយុគនោះគឺអ្នកនាយកគណៈបកនយោបាយប្រទេសជាពិសេសអ្នកនាយកគណៈបកអំណាចខ្មែរខលទៅគណៈកម្មការរៀបចំការបោះឆ្នោតខុំចកាត់ទឹកហ្នឹងគឺមួយណាក៏មិនលើកទីសັບដែរចំពោះករណីថ្ងៃសោះនេះដែរប្រធានកោចបលោកស៊ីកប៊ុនហុកបានចេញលិខិតប្រមានគណៈបកសម្ព័ន្ធអបីប្រជាធិបតេយ្យដែលកោចបយល់ថាមានការរំលោភបំពានច្បាប់ថ្ងៃហាមឃាត់ការឃោសនាឬហៅថាថ្ងៃសោះមានគណៈបកនយោបាយមួយគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបន្តឃោសនាគោលនយោបាយគណៈបកនៅថ្ងៃនេះតាមអនឡាញកោចបក៏បានស្នើឲ្យអង្គការមានសមត្ថកិច្ចបាត់ការផ្សាយនេះព្រមទាំងបានធ្វើលិខិតប្រមានប្រធានគណៈបកនោះរួចរាល់ហើយករណីប្រើប្រាស់ប្រព័ន្ធឃោសនាអនឡាញនេះប្រមុខគណៈបកសម្ព័ន្ធអបីប្រជាធិបតេយ្យលោកខំវាសនាឆ្លើយតបมันបានដឹងថាតើគេសង្កត់ធ្ងន់ទៅលើប្រព័ន្ធអនឡាញដែលចាត់ទុកថាជារបស់គណៈបកនឹងត្រង់ចំណុចណាពួកអត់ដឹងប្រមកវិញយើងអត់បានដឹងហ្មងអត់ជល់ពីរឿងកន្លែងហ្នឹងហ្មងมันដឹងថាតើគេផ្អែកទៅលើជាស្ទេតរបស់គូឬរបស់គណៈបកត្រង់ណាអីត្រង់ណាពីពួកវាមានអ្នកគ្រប់គ្រងបកាច់របៀបជាការគ្រប់គ្រងបកនឹងវាច្រើនពេកណាយើងអត់បានដឹងក្រៅពីភាពអសកម្មមួយចំនួនដែលរៀបរាប់ខាងលើនេះគេសង្កេតឃើញថាប្រព័ន្ធទូរស័ព្ទនិងបណ្ដាញអ៊ីនធឺណិតមានភាពរអាក់រអួលហើយការប្រកាសលទ្ធផលរបស់កោជបតាមទូរទស្សន៍ជាតិក៏ត្រូវលើកពេលចាប់ពីម៉ោង7យប់រហូតដល់ម៉ោង8កន្លះយប់វិញបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូបីយោទិចជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលដល់ការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់កែមប្រូបីយោទិចជាផលិតផល PPM និង Confil ដែលចែកចាយដោយក្រុមហ៊ុន DKSH សកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Sinvenue ជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រង
ដល់ភៀវជាតិនិងអន្តរជាតិគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីគំនិតរីកចម្រើននិងសកលវិទ្យាល័យអន្តរជាតិអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សាខាម៉ៃស៊ីតុងសាខាទួលគោកនិងសាខាចាក់អង្រែទេសនាព្រឹត្តិការណ៍កម្ពុជា សប្តាហ៍នេះការអនុវត្តសិទ្ធិបញ្ចេញមតិយោបល់របស់ពលរដ្ឋនៅលើបណ្ដាញសង្គមដោយចំពោះរឿងនយោបាយតែម្ដងគឺមានភាពរស់រវើកជាងពេលណាស់ទាំងអស់ការបញ្ចេញមតិយោបល់ខ្លះបានឡើងកម្ដៅខ្លាំងរហូតធ្វើឲ្យកើតជាសង្គ្រាមក្តារចុចរវាងអ្នកប្រើប្រាស់បណ្ដាញសង្គមថែមទៀតផងតើសង្គ្រាមក្តារចុចដែលកើតមានរវាងពលរដ្ឋខ្មែរសប្តាហ៍នេះឆ្លុះបញ្ចាំងឲ្យឃើញពីអ្វីយើងស្ដាប់អមរជនា នៅកម្ពុជាប្រជាជននិយមប្រើប្រាស់បណ្ដាញសង្គមFacebookណាស់ព្រោះថាFacebookមានលក្ខណៈសេរីនិងទូលំទូលាយវាបានក្លាយទៅជាឧបករណ៍ដ៏សំខាន់ដែលត្រូវប្រជាពលរដ្ឋខ្មែរប្រើប្រាស់ដើម្បីអនុវត្តសេរីភាពបញ្ចេញមតិរបស់ពួកគេជនជាតិខ្មែរដែលប្រើប្រាស់បណ្ដាញសង្គមFacebook សប្តាហ៍នេះមានភាពក្លាហានក្នុងការបង្ហាញការយល់ឃើញក៏ដូចជានិន្នាការរបស់ខ្លួនយ៉ាងបើកចំហជាទីបំផុត គំនិតគាំទ្រឬរិះគន់គណបកណាមួយត្រូវបានបញ្ចេញមកក្រៅដោយឥតលាក់លៀមតាមរយៈក្តារចុចកុំព្យូទ័រឬក៏ទូរស័ព្ទជាការពិតនេះមិនមែនជារឿងប្លែកទេនៅក្នុងសង្គមដែលប្រកាន់យករបបប្រជាធិបតេយ្យសេរីពហុបកដោយកម្ពុជា អ្វីដែលប្លែកនោះគឺការប្រកាន់ជំហរជ្រុលនិយមរៀងៗខ្លួនរបស់ក្រុមអ្នកគាំទ្រគណបកនយោបាយនីមួយៗ ជារឿយៗអ្នកគាំទ្រគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងមួយចំនួនធំបានជ្រើសយកទស្សនៈប្រកាន់តឹងមកដាក់ក្នុងខ្លួនគឺជាទស្សនៈដែលយល់ថាអ្វីៗដែលជារបស់ខ្លួនឬអ្វីៗដែលខ្លួនស្រឡាញ់ពេញចិត្តគឺសុទ្ធតែត្រឹមត្រូវល្អឥតខ្ចោះហើយទង្វើឬក៏កម្មសិទ្ធិគ្រប់យ៉ាងរបស់គូស្រលាញ់របស់ខ្លួនគឺសុទ្ធតែអាក្រក់រកលេខដាក់គ្មាននៅពេលដែលអ្នកនយោបាយកម្ពុជារក្សាភាពស្ងប់ស្ងាត់និងនៅពេលដែលគ្មាន បាតកម្មប្រឆាំងបែបចេញមុខអ្នកគ្រប់គ្រងនយោបាយបានប្រើប្រាស់បណ្ដាងសង្គមដើម្បីបង្ហាញពីទស្សនៈប្រកាន់តឹងរបស់ខ្លួនការប្រកាន់តឹងទាំងអស់នេះអាចបង្កើតជាសង្គ្រាមក្តារចុចបានគ្រប់ពេលវេលាទាំងអស់តាមរយៈការរិះគន់និងឈ្នានីសរៀងៗខ្លួនហើយការរិះគន់នោះទៀតសោតមិនមែនធ្វើឡើងចំពោះតែរឿងនយោបាយមួយមុខប៉ុណ្ណោះទេប៉ុន្តែចំពោះគ្រប់វិស័យទាំងអស់ តើសង្គ្រាមក្តារចុចដែលកើតមានរវាងពលរដ្ឋខ្មែរសប្តាហ៍នេះកើតឡើងដោយសារតែមូលហេតុអ្វីតើវាកើតឡើងដោយសារតែបណ្ដាញសង្គម Facebook ធ្វើឲ្យពលរដ្ឋមានឱកាសបញ្ចេញមតិដោយសេរីឬក៏យ៉ាងណាឬមែនតើគឺសង្គមខ្មែរខ្លួនឯងទេដែលប្រេះឆាឬច្រោះទៅហើយនោះមែនតើភាពប្រេះឆានៅក្នុងសង្គមខ្មែរមានតាំងពីយូរណាស់មកហើយហើយវាបានបង្ហាញយ៉ាងច្បាស់នៅក្រោយការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រកាលពីឆ្នាំ 2013 Facebook គ្រាន់តែដើរតួជាសង្វៀនប្រដាល់សាធារណៈដែលអនុញ្ញាតឲ្យគ្រប់ភាគីទំនាស់ ឡើងមកប្រកួតគ្នាដោយសេរីតាមរយៈអ្វីដែលក្តារចុចតែប៉ុណ្ណោះចំណែកលទ្ធផលឈ្នះចាញ់យ៉ាងណានោះវាអាស្រ័យទៅលើបំណិនប្រសពនៃសំណេររិះគន់លៀបពណ៌របស់ភាគីម្ខាងៗតែប៉ុណ្ណោះការរិះគន់ដោយដែលបានលើកឡើងពីខាងដើមអញ្ចឹងថាវាជារឿងធម្មតាណាស់នៅក្នុងសង្គមដែលប្រកាន់យកលទ្ធិប្រជាធិបតេយ្យប៉ុន្តែការរិះគន់ដែលមានប្រយោជន៍និងមានតម្លៃគឺត្រូវតែជាការរិះគន់ស្ថាបនាដែលផ្អែកទៅលើការសិក្សា គ្រប់ជ្រុងជ្រោយនិងមានបង្ហាញពីដំណោះស្រាយដ៏សមស្របចំណែកអ្នកដែលរងការរិះគន់ទៀតសោតក៏ត្រូវតែទទួលយកគំនិតរិះគន់ស្ថាបនាទាំងនោះទៅពិចារណាដើម្បីកែលម្អចំណុចខ្វះខាតរបស់ខ្លួនផងដែរ ប៉ុន្តែគួរឲ្យសោកស្ដាយដែលពលរដ្ឋខ្មែរភាគច្រើននៅតែមិនទាន់មានទម្លាប់ដ៏ល្អទាំងនេះនៅឡើយទេខណៈដែលសង្គមខ្មែរស្ថិតនៅក្រោមសម្ពាធទស្សនៈប្រកាន់តឹងសង្គ្រាមនៅលើ Facebook បានក្លាយទៅជាមធ្យោបាយដែលធ្វើឲ្យសង្គមនេះរហែកចេញពីគ្នាកាន់តែលឿនរហ័សគ្មានពលរដ្ឋខ្មែរណាដែលចង់ឃើញប្រទេសរបស់ខ្លួនបែកបាក់នោះទេហេតុដូច្នេះហើយមិនថានៅតាមបណ្ដាញសង្គមឬនៅក្នុងជំនួបផ្ទាល់ទេ ប្រជាប្រដ្ឋខ្មែរគ្រប់រូបគួរតែប្រកាន់យកវប្បធម៌សន្តានាគ្នាដោយក្តីគោរពការរិះគន់ឈ្នានីសនិងការលៀបពណ៌គ្នាគួរតែបិទបញ្ចប់ជំនួសមកវិញនៃការរិះគន់បែបស្ថាបនាប្រកបដោយការទទួលខុសត្រូវទើបជាការប្រសើរបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI www.khmer.rfi.fr
ឬជាភាសាបារាំង www.khmer.rfi.fr ទស្សនៈព្រឹត្តិការណ៍ពិភពលោកចាប់តាំងតែពីចុងខែឧសភាមកម្ល៉េះសហរដ្ឋអាមេរិកបានទាមទារឲ្យរាល់សមាជិកដាក់ពាក្យសុំទៅតការចូលក្នុងទឹកដីរបស់ខ្លួនត្រូវផ្ដល់ព័ត៌មានអត្តសញ្ញាណបណ្ដាញសង្គមដែលអ្នកទាំងនោះប្រើប្រាស់វិធានការថ្មីនេះត្រូវអនុវត្តរាល់សមាជិកទាំងអស់មិនលើកលែងប្រទេសណាមួយឡើយតើវិធានការថ្មីនេះចូលជាធរមានចាប់តាំងតែពីពេលណាហើយតើសមាជិកត្រូវផ្ដល់ព័ត៌មានអ្វីខ្លះតើអត្តសញ្ញាណបណ្ដាញជនណាខ្លះដែលស្ថានទូតអាមេរិកចង់ដឹងសូមស្ដាប់បទអន្តរកម្មរបស់បូលីនណាវីននៅក្នុងបរិបទរដ្ឋបន្ទឹងនយោបាយអន្តរប្រទេសសារ៉ាវិចតម្រូវឲ្យសមីជនដាក់ពាក្យសុន្ទរការចូលទឹកដីរបស់ខ្លួនរីកាព័ត៌មានជំនាញអត្តសញ្ញាណនិងគណនីបណ្ដាញសង្គមណាដែលសមីជននោះតែនិយមប្រើប្រាស់អ្នកទទួលខុសត្រូវម្នាក់សូមមិនបញ្ចេញឈ្មោះប្រចាំនៅក្រសួងការបរទេសអាមេរិកបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP កាលពីថ្ងៃសុក្រសប្ដាហ៍មុននេះថាការរដ្ឋបន្ទឹងថ្មីនេះត្រូវបានចាប់ផ្ដើមអនុវត្តចាប់តាំងពីថ្ងៃទី25ខែឧសភាមកម្ល៉េះវិធានការនេះត្រូវអនុវត្តដល់រាល់អ្នកសមត្ថកិច្ចទាំងអស់ទៅគ្មានរើសអើងសញ្ជាតិណាមួយឡើយក៏ប៉ុន្តែការសមត្ថសញ្ញាបណ្ដាញសង្គមនេះត្រូវធ្វើឡើងតែក្នុងករណីណាដែលមន្ត្រីស្ថានទូតអាមេរិកជួលឃើញថាវិជាការចាំបាច់តែប៉ុណ្ណោះដូចនេះបើតាមប្រភពដដែលវិធានការនេះនឹងអាចប៉ះពាល់ដល់មនុស្សប្រហែល 1% ក្នុងចំណោមមនុស្សសរុបចំនួនប្រមាណ13លានអ្នកជុំវិញពិភពលោកដែលតែងតែសមត្ថកិច្ចដំណើរចូលក្នុងទឹកដីសហរដ្ឋអាមេរិកនេះជាតួលេខប្រចាំឆ្នាំនៃអ្នកសមត្ថកិច្ចអាមេរិកក្នុងករណីដែលមន្ត្រីស្ថានទូតអាមេរិកតម្រូវធ្វើបែបនេះសមីជនត្រូវតបព័ត៌មានបន្ថែមមានជាអាចដូចជាទី1រហស្សនាមឬអត្តសញ្ញាណនៃរកគណនីរបស់សមីជននៅលើបណ្ដាញសង្គមទី2ឈ្មោះបណ្ដាញសង្គមណាដែលសមីជនតែងប្រើប្រាស់ទី3លេខលិខិតឆ្លងដែនចាស់ចាស់ទាំងឡាយណាដែលសមីជនធ្លាប់បានប្រើទី4ព័ត៌មានបន្ថែមពាក់ព័ន្ធទៅនឹងសមាជិកគ្រួសាររបស់សមីជននោះនិងទី5ប្រវត្តិធ្វើដំណើរស្នាក់នៅរយៈពេលយូរអង្វែងប្រវត្តិការងារនិងប្រវត្តិសម្ពាធដំណងជាមួយមនុស្សមួយចំនួនការស្នើសុំព័ត៌មានបន្ថែមនេះគឺមានក្នុងទម្រង់បែបបទមួយមានចំណងជើងថា DS5535 សំណួរបន្ថែមសម្រាប់សមីជនសុំទិដ្ឋាការទម្រង់បែបបទនេះក៏អាចទាញយកបានផងដែរពីលើអ៊ីនធឺណិតរបស់ស្ថានទូតអាមេរិកនៅក្នុងទម្រង់បែបបទនេះគេនឹងឃើញមានសំណួរចែកចេញជាច្រើនចម្ពោះក្នុងនោះមានមួយផ្នែកគឺសមីជនត្រូវផ្ដល់ឈ្មោះរបស់ខ្លួននៅលើបណ្ដាញសង្គមណាដែលខ្លួនតែងតែប្រើប្រាស់មានជាអាចដូចជា Facebook Instagram និង Twitter ជាដើមតាមពិតទៅវិធានការថ្មីនេះត្រូវបានតាក់តែងឡើងចេញពីក្រឹត្យប្រតិបត្តិរបស់លោកដូណាល់ត្រាំនោះគឺក៏ស្ដីពីការពង្រឹងការត្រួតពិនិត្យការសុំទិដ្ឋាការប៉ុន្តែក្រសួងការបរទេសពុំបានប្រកាសវិធានការថ្មីនេះជាផ្លូវការឲ្យសាធារណជនបានដឹងឡើយសេចក្តីសម្រេចថ្មីនេះជាផ្នែកមួយនៃនយោបាយអន្តរប្រទេសដ៏តឹងរ៉ឹងរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំថ្មីៗនេះផងដែរកាលពីថ្ងៃប្រហ័សសប្តាហ៍មុនក្រុមប្រតិការរបស់លោកដូណាល់ត្រាំប្រចាំសេតវិមានបានដាក់ពាក្យបណ្ដឹងទៅតុលាការកំពូលអាមេរិកដើម្បីប្រឆាំងជំទាស់ទៅនឹងរដ្ឋសម្រេចរបស់ចៅក្រមអាមេរិកទៅតាមរដ្ឋមួយចំនួនដែលបានបង្កប់ឲ្យព្យួរការអនុវត្តក្រិតអន្តរប្រទេសរបស់ប្រជាប្រដីមូលហេតុគឺចៅក្រមទាំងនោះជឿឃើញថាក្រិតរដ្ឋបន្ទឹកអន្តរប្រទេសរបស់លោកចំគឺមានចរិតលក្ខណៈរើសអើងប្រឆាំងអ្នកកាន់សាសនាអ៊ីស្លាមការព្យួរនេះត្រូវបានធ្វើឡើងកាលពីចុងខែឧសភាកន្លងទៅនេះសូមរំលឹកជូនផងដែរថាក៏វាបានចូលកាន់តំណែងប្រជាប្រដីភ្លាមៗកាលពីថ្ងៃទី20ខែមករាកន្លងទៅនេះលោកចំបានចេញក្រិតប្រជាប្រដីមួយចំនួនក្នុងនោះមានដូចជាការហាមឃាត់មិនទទួលយកជនភៀសខ្លួនមកពីប្រទេសសៀរីសម្រាប់រយៈពេលគ្មានកំណត់នឹងការហាមឃាត់ជនភៀសខ្លួនមកពីបណ្ដាប្រទេសផ្សេងទៀតរយៈពេល120ថ្ងៃលើសពីនេះលោកចំក៏បានហាមឃាត់សម្រាប់រយៈពេល90ថ្ងៃមនុស្សពលរដ្ឋមកពីប្រទេសកាន់សាសនាអ៊ីស្លាមចំនួន7ចូលមកកាន់ទឹកដីអាមេរិកក្នុងនោះមានប្រទេសអ៊ីរ៉ង់អ៊ីរ៉ាក់លីប៊ីសូម៉ាលីសៀរីស៊ូដង់និងយេម៉ែនគឺការហាមឃាត់ពលរដ្ឋកាន់សាសនាអ៊ីស្លាមនេះហើយដែលបានបណ្ដាលឲ្យមានការតវ៉ារំជួលរំជួលពេញសហរដ្ឋអាមេរិកនិងទូទាំងពិភពលោកហើយព្រមទាំងនោះផងដែរមានចៅក្រមអាមេរិកជាច្រើនអ្នកនៅតាមបណ្ដារដ្ឋអាមេរិកមួយចំនួនបានជំទាស់តវ៉ារហូតបានសម្រេចជួការអនុវត្តក្រឹតដល់ចំណោទចម្រាស់នេះបន្ទាប់មកនាខែមីនារដ្ឋការរបស់លោកចំបានចេញក្រឹតថ្មីមួយទៀតដែលបានដកប្រទេសអ៊ីរ៉ាក់ចេញពីបញ្ជីហាមឃាត់និងបានដកពាក្យថាបំរាមរយៈពេលគ្មានកំណត់ចំពោះជនភៀសខ្លួនសេរីក៏ប៉ុន្តែជាថ្មីម្ដងទៀតក្រឹតទី2នេះត្រូវបានជំទាស់ដោយចៅក្រមសហព័ន្ធ2រូបម្នាក់នៅរដ្ឋមេរីឡែនហើយម្នាក់ទៀតនៅរដ្ឋហាវ៉ៃការប្រឹងជំទាស់នេះបានឈានឡើងរហូតដល់តុលាការអូតូប្រចាំរដ្ឋទាំងពីរនៅរដ្ឋបានធ្លាក់ទៅដល់រដ្ឋវីជីនីយ៉ាផងដែរហើយតុលាការនៃរដ្ឋទី3នេះហើយដែលបានសម្រេចការពីថ្ងៃទី25ឧសភាកន្លងទៅនេះដែលបង្កប់ឲ្យព្យួរការអនុវត្តក្រឹត្យដល់ចំណងចម្រាស់នេះយ៉ាងទៀតការពិភាក្សាកណ្ដាលខែមេសាកន្លងទៅនេះលោកដូណាល់ចំក៏បានចេញក្រឹត្យប្រតិបត្តិមួយទៀតដែលមានគោលដៅធ្វើកំណែទម្រង់ប្រភេទទិដ្ឋាការ H1B ជាទូទៅសម្ព័ន្ធបច្ចេកវិទ្យាអាមេរិកនៅតំបន់ Silicon Valley ក្នុងរដ្ឋ California ត
ហើយក៏មានអ្នកដែលប្រើប្រាស់ទឹកថ្កានេះព្រោះក្រុមហ៊ុនទាំងនោះតែងជឿរឿងបុគ្គលិកមកពីបរទេសក្នុងនោះមានដូចជាអ្នកវិទ្យាសាស្ត្រវិស្វករនិងអ្នកសរសេរកូដកម្មវិធីកុំព្យូទ័របុគ្គលិកប្រទេសឥណ្ឌាជាដើម ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញ RFI ពេលព្រឹកពីម៉ោង7ដល់ម៉ោង8និងពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2និងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8ស្ដាប់វិទ្យុបរិញ្ញ RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ទេសនាសាព័ត៌មាន ដែលបណ្ដាអ្នកសង្កេតការណ៍និយាយថាភាគច្រើនគ្មានភាពមិនប្រក្រតីដោយការបោះឆ្នោតមុនមុននេះទេយ៉ាងណាក៏ដោយលោកសេមូសុខូអនុប្រធានគណៈបកសង្គ្រោះជាតិនៅមានមន្ទិលសង្ស័យចំពោះទួលលេខសរុបដែលគួរបញ្ជាក់ថាបកប្រជាជនកម្ពុជាបានឈ្នះកាន់កាប់ឃុំសង្កាត់ជាង 75%ដែលបណ្ដាអ្នកសង្កេតការណ៍និយាយថាភាគច្រើនគ្មានភាពមិនប្រក្រតីដោយការបោះឆ្នោតមុនមុននេះទេយ៉ាងណាក៏ដោយលោកសេមូសុខូអនុប្រធានគណៈបកសង្គ្រោះជាតិនៅមានមន្ទិលសង្ស័យចំពោះទួលលេខសរុបដែលគួរបញ្ជាក់ថាបកសង្គ្រោះជាតិមានលទ្ធផលបឋមផ្ទាល់ខ្លួនដែលខុសគ្នាពីលទ្ធផលបឋមផ្ដល់ដោយគេហទំព័រព័ត៌មាន Face News ជុំវិញដំណើរការនៃការបោះឆ្នោតម្សិលមិញអង្គការសម្ព័ន្ធសង្គមស៊ីវិលដែលហៅខ្លួនឯងថាជាបន្ទប់ស្ថានការណ៍បានចេញសេចក្តីថ្លែងការណ៍មួយដែលបានលើកសរសើរថាដំណើរការបោះឆ្នោតថ្នាក់ជាតិឆ្នាំ 2013ផ្ទុយពីការលើកឡើងនេះលោកយឹមសុវណ្ណថ្លែងនៅក្នុងថ្ងៃបោះឆ្នោតនេះការផ្សាយក្នុងពេញប៉ុស្តិ៍បានអះអាងពីជ័យជម្នះរៀងរៀងខ្លួននៅក្នុងការបោះឆ្នោតឃុំសង្កាត់ដែលប្រឈមហានិភ័យបំផុតនិងមានអ្នកទៅបោះឆ្នោត
ដែលខ្លួនបានប្រើប្រាស់ទូរស័ព្ទថតរូបសញ្ញាឆ្នោតដែលខ្លួនបានគូសលើឈ្មោះគណៈបកហើយបង្ហោះលើបណ្ដាញសង្គម Facebook ភ្លាមៗក្រោយសកម្មភាពនេះគោចូលបោះបញ្ចេញសេចក្តីអំពាវនាវបន្ទាន់ដោយហេមិនអោយអ្នកបោះឆ្នោតប្រើប្រាស់ទូរស័ព្ទថតសញ្ញាឆ្នោតដែលខ្លួនបានគូសលើរួចបង្ហោះលើបណ្ដាញសង្គមជាសកម្មភាពដែលត្រូវបានគោចូលបោះចិត្តទុកថាផ្ទុយនឹងច្បាប់បោះឆ្នោត
ភាពមិនប្រក្រតីមួយផ្សេងទៀតបានកើតឡើងនៅក្នុងខេត្តរតនគិរីសមាជិកបកប្រឆាំងដដាលដែលត្រូវបាននគរបាលឃាត់ខ្លួនខណៈដែលកំពុងឈោមើលការរាប់សន្លឹកឆ្នោតនៅខាងក្រៅមណ្ឌលបោះឆ្នោតហើយបានសូមមន្ត្រីបម្រើការបោះឆ្នោតបើកបង្អួចដើម្បីបានមើលការរាប់សន្លឹកឆ្នោតយ៉ាងណាក៏ដោយអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិចាត់ទុកថាជាករណីកំពីកំពុកបំណងយើងបញ្ចប់ទស្សនៈសារព័ត៌មាននៅថ្ងៃនេះដោយនិយាយអំពីសមាជិកប
ដែលមានការចោទប្រកាន់ថាបានបង្កើតនូវការបំពានលើសិទ្ធិមនុស្សជនជាតិអូស្ត្រាលីម្នាក់ខណៈដែលជនសង្ស័យរូបនេះនៅតែលាក់បាំងព័ត៌មានក្រោយពេលចាប់ខ្លួនបានបុរសវ័យ 65ឆ្នាំត្រូវបានឃាត់ខ្លួនកាលពីរសៀលថ្ងៃសៅរ៍ពាក់ព័ន្ធនឹងករណីធ្វើសកម្មភាពលួចព័ត៌មានពីកម្ពុជាទៅផ្សព្វផ្សាយនៅក្រៅប្រទេសដោយគ្មានការអនុញ្ញាតពីសមត្ថកិច្ចកម្ពុជាបើតាមការអះអាងរបស់ស្នងការរងរាជធានីភ្នំពេញទទួលបន្ទុកផ្ន
bay co sang sầm nấm rương bình chun từ can tu la ca chặt ca bình to tam để tay về thị chụp mập. www.khmer.rfi.fr Bot Yoga ថ្ងៃអាទិត្យម្សិលមិញទោះបីជាអាកាសធាតុក្តៅបន្តិចទោះបីជាពិបាករកឈ្មោះពិបាករកការិយាល័យតែពលរដ្ឋច្រើនបានបង្ហាញអារម្មណ៍រីករាយនៅក្នុងការចេញទៅបោះឆ្នោតនៅភ្នំពេញតាមដងផ្លូវមានសភាពស្ងប់ស្ងាត់បន្តិចតែក៏គញទៅតាមមណ្ឌលបោះឆ្នោតនៅពេលការិយាល័យបោះឆ្នោតបើកទ្វារនៅម៉ោង 7 ព្រឹកពលរដ្ឋបានធ្វើដំណើរទៅបោះឆ្នោតខ្លះដើរខ្លះជិះម៉ូតូនិងជិះរថយន្តតែនេះសូមអញ្ជើញស្ដាប់បទយកការរបស់អ
ខ្ញុំបានចុះទៅយកព័ត៌មាននៅក្នុងមណ្ឌលបោះឆ្នោតមួយស្ថិតនៅក្នុងវត្តទួលសកែក្នុងសង្កាត់ទួលសកែហើយខ្ញុំបានចូលពីមុខការិយាល័យបោះឆ្នោតលេខ 13:00 ថ្ងៃនេះក្តៅល្អដែរនៅវេលាម៉ោង 8:00 ជាង 7:09 ហ្នឹងហើយពលរដ្ឋបានសប្បាយចិត្តទោះបីជានៅក្នុងក្រោមកម្ដៅថ្ងៃយ៉ាងណាក៏ដោយហើយខ្ញុំបានជួបពលរដ្ឋខ្លះកំពុងតែចូលរំរងជួរខ្លះបានបោះឆ្នោតហើយហើយខ្លះមិនទាន់បោះឆ្នោតខ្លះរោគការិយាល័យអីមិនទាន់ឃើញអញ្ចឹងសូមលោកអ្នកស្ដាប់ប្រសាសន៍ស្ដាប់ទស្សនៈយោបល់របស់ពលរដ្ឋអ្នកខ្លាំមើលការបោះឆ្នោតដែលខ្ញុំបានជួប នឹងមន្ត្រីកើជបនៅក្នុងមណ្ឌលបោះឆ្នោតនេះដោយតទៅខ្ញុំនៅវត្ថុប្រាំងអន្តរជាតិហ្នឹងមកចង់សុំរំខានបងតិចឥឡូវបងកំពុងតែមងជួចូលបោះឆ្នោតចាកំពុងជួយូរនៅហើយឃើញក្តៅបងអីហ្នឹងឃើញទេបាទមិនធន់ទេត្រូវតែយើងតស៊ូមិនតិចទេមិនយូរឯណាជាកន្លះម៉ោងអីហើយចាមនុស្សច្រើនបងសង្កេតឃើញមនុស្សច្រើនបងបោះឆ្នោតមិនលើកអីខ្ញុំនិយាយទៅគ្រប់លើកទាំងអស់ចាមដែលខានបរិយាកាសបោះឆ្នោតលើកនេះល្អជាងលើកមុនមុនឬក៏ចាដោយវាមិនខុសគ្នាអីហ្មងដែរចាសម្រាប់បងការបោះឆ្នោតមានន័យយ៉ាងម៉េចដែរបងសំខាន់យ៉ាងសារៈសំខាន់ចង់បោះឲ្យប្រជាជនយើងទូទាំងប្រទេសនឹងជួបតែ สบายกับมอยมีสังเครียมมีไอ้จังนะพวกไอ้ทรวดแพ้ช่องจำนวนอ่ะโป้ไทยนุ๊กดอมาจำนวนนี่จังแต่เอาศอกดอโกนใจกรุบเนี่ยจ้าอ๋อคุณเชิญจ้าจ้าสุดสุดได้บ่บ้องกับปุ่งมาแต่มองชัวโจบอสนาวได้บ้าบ้าจำอยู่ไปได้บ่จำเหมือนน้ำเหมือนน้ำได้บ่จ้า ไอ้รองจำอยู่ก็จะมอมลองไงบอสนาวมุนบอสนาวยังรองจำมองไงนึงมาได้ไอโอไอโอชาบะลองไงนึงมังมาบอสนาวที่การบอสนาวเรื่องการประกาศคุ้มสกัดมีเงินในสัญญาป้องยังมาเยอะบางเงินในสัญญาย่อมเอาสูงทองฟูไม่นึงเอาซีเอาสูบูแล้วบอสนาวสบายไอ้บางมีเตะมีทีเจอจุดบอลเรื่องนี้สบายเงินเมาเงินชุ่มเงินอะไรยังเงินบานบ้าล้อยังเมา ก่อนน้ำมือตาตามเลยตุ๊บเมียนเลยนั่นนั่งมองอันนั้นบ้าเด้อกรมดูซาบ้องเมียนคลีประมาณเนี้ยหมดแล้วสมุยเนี้ยหมดสมุยเนี้ยหมอบอสนาวต้องออกเนี้ยนั่นนั่งไงขอชั้นน้ำมันเสียเยอะโอเคอ่านจังเลยตามนั่งดิฉันดิตาดังกรอบดังกรุบกรุบเนี้ยตั้ง
ជាមួយនឹងប្រជាពលរដ្ឋខ្លះដែលអាអង្គការកោបោះឆ្នោតលើកនេះមានភាពងាយស្រួលជាងលើកមុនហើយក៏មានពលរដ្ឋខ្លះពិបាករកការយ៉ាឡៃដែរក៏រកការយ៉ាឡៃមិនឃើញឃើញបងចឡំកន្លែងបោះឆ្នោតហោចឡំអញ្ចឹងមិនបានចឡំអញ្ចឹងមុនបោះឆ្នោតអត់បានពិនិត្យមើលអីមុនអត់ខ្ញុំអត់បានពិនិត្យមើលអញ្ចឹងបាទតាមពីចុះឈ្មោះមកគឺ ទុកក្នុងកបោកលោករដ្ឋបាលពិនិត្យនៅបាទវល់កាងវិញអញ្ចឹងដល់ពេលមកបោះខុសកន្លែងហើយឥឡូវចេញពីកន្លែងហ្នឹងទៅបោះនៅកន្លែងណាវិញនៅវត្តនេះណាស្រីឆ្ងាយពីនឹងទេចិត្តដែរដល់ពេលហោកន្លែងច្រឡំអីចឹងធុញទ្រាន់ក្នុងការបោះស្នោតទេឬក៏នៅតែមានឆន្ទៈបោះស្នោតឆន្ទៈទៅបោះហ្នឹងអញ្ចឹងណាបាទមិនបានមានឆន្ទៈទៅបោះស្នោតហូយើងគិតថាជាជនធ្វើពេញកតាកិច្ចហើយនឹងជ្រើសរើសតំណាងនាមួយសង្កាត់ដឹកនាំប្រទេ
đây và lắc chất mai và chạy thảo khó sáu thôi em mình ba bông bạc mẹ là rộng nhắm mất bọc sáu thôi ba mẹ rộng ra bọc sáu thôi mẹ rộng sáu thôi ai mẹ tạch ô mùi là dương bị làm khăn ta dương thầy tâm nàng ai tâm nàng riêng mùi ná dương sáu lạnh bọc sáu phẩm bạc không chân cá thế nên ba bông tại dương sáu lạnh nhận ná mùi thật bò hòi mô bọc sáu tăng tư bao màn mô nhâm tầm mà đo môn nâng tích ná mô có hai chư mong tầm bầy chiên này chẳng thầy ba chăm dù với bọc sáu mùi thơ ná chăm dù đáng bóng chia một tay ấy cái cực khang sma chức khang riêng trong mưa ba mưa bóng ấu nhất đôi chị phải chia bộ đoạn lục miền chỉ ngư chắc ao chơi anh quạt châu thầm môn ba khang trả ra cho bởi nhớ đốn ta trả ra cho ba riêng trong ôi bóng ấu nhớ ôi ban xuôi ba đã ban xuôi đời tha chả chỉ ria ba nẹ miền cổng chây lục xong nát ba cô dương chị phía khát dương đá ăn miền ấy vậy ba miền đừng chơi tập phần đăng này បន្ទាប់ពីយកព័ត៌មាននៅក្នុងមណ្ឌលបោះឆ្នោតនៅវត្តទូសកាយរួចហើយខ្ញុំក៏បានធ្វើដំណើរនៅក្នុងទីក្រុងភ្នំពេញដើម្បីយកព័ត៌មាននៅតាមការិយាល័យមណ្ឌលបោះឆ្នោតមួយចំនួនទៀតហើយជាទូទៅខ្ញុំសង្កេតឃើញថានៅរាជធានីភ្នំពេញនៅថ្ងៃបោះឆ្នោតទី4ខែមិថុនានេះនៅចរាចរណ៍នៅលើដងផ្លូវមានសភាពស្ងប់ស្ងាត់បន្តិចហើយដូចជាមិនសូវកកស្ទះចរាចរណ៍នោះទេនេះទំនងដោយសារតែប្រជាពលរដ្ឋ ដែលជាកម្មករនិយោជិតបុគ្គលិកអង្គការក្រុមហ៊ុនឯកជនឯនឹងដែលមានដំណើរឋាននៅតាមខេត្តនានានឹងលោកធ្វើដំណើរទៅបោះឆ្នោតនៅមណ្ឌលបោះឆ្នោតនៅមូលដ្ឋានរបស់គាត់ដូច្នេះហើយបានទីក្រុងភ្នំពេញមានភាពចរាចរណ៍នឹងមានស្ងាត់បន្តិចហើយយើងឃើញថាបរិយាកាសនៅជិត មណ្ឌលបោះឆ្នោតបច្ចុប្បន្នច្រើនហើយខ្លះជិះរថយន្តខ្លះជិះម៉ូតូហើយខ្លះធ្វើដំណើរដោយថ្មើរជើងដើម្បីទៅបោះឆ្នោតហើយពួកគាត់ភាគច្រើនមានទឹកចិត្តសប្បាយរីករាយនៅក្នុងការបោះឆ្នោតលើកនេះបាទឥឡូវខ្ញុំធ្វើដំណើរតាមផ្លូវមនីវងខ្ញុំធ្វើដំណើរបណ្ដាហើយស្ដាប់វត្ថុប្រាំអន្តរជាតិបណ្ដាលថាបាទលោកអ្នកឲ្យឮ បាទឥឡូវនេះខ្ញុំធ្វើដំណើរមកដល់មណ្ឌលបោះឆ្នោតនៅក្នុងនៅពីមុខរាជវិជ្ជាស្ម័យយាននៅមុខរាទេភ្លើងហ្នឹងនៅមណ្ឌលបោះឆ្នោតនេះឃើញមានសភាពបរិវត្តដូចជាមិនសូវច្រើនទេមកបោះឆ្នោតបាទមានតិចបើខ្ញុំប្រៀបធៀបទៅនឹងមណ្ឌលបោះឆ្នោតនៅវត្តទូសកែដែលខ្ញុំទើបតែចុះទៅយកព័ត៌មានមុនហ្នឹងហើយនៅនេះមានការចល័យបោះឆ្នោត4 បួនកាយឡៃដែលគេរៀបចំជាស្តង់នៅពីមុខរាទេភ្លើងនឹងតែម្ដងអូនអ្នកសង្កេតការឬក៏ខ្ញុំអ្នកសង្កេតការនឹងមណ្ឌលហ្នឹងនឹងយ៉ាងស្ងាត់ជាងកន្លែងផ្សេងមិនបានស្ងាត់ពីព្រឹកស្ងាត់អញ្ចឹងដែរឬក៏អត់ទេចាប់ពីព្រឹកមកគាត់ថាវាមិនស្ងាត់ស្ងាត់អស់ហ្មងគឺមានចូលបណ្ដាចឹងនេះសង្កេតស្រះចោបងអ្នករៀបចំ เกี่ยวเชื่อบอกมันไปเอาสังเกตการณ์ได้อ่อนสังเกตการณ์สังคมสิบเลยหน้าปะหน้าปะไอ้บ้านหน้าปะพิจิตรหน้าปะพิจิตรนะไม่ได้ปะยากาศวัชนาเออมาเจอปะยากาศอันนี้คือหล่อสาระยังมีสนามครอบหล่อทางกองกำลังมาเยอะเลยจำใครได้มุ้ยทำชีพรอดพอดเมาส์ตามตรงนั้นพวกวัดชอตามจูตามกายใหญ่มีมวยมุ้ยนะเมื่อไปได้เมา ตูนคณิตก็ตำรวจชัวร์ชอตามตัวเนี่ยสังเกตการณ์คณะปะหรือเนี่ยสังเกตการณ์ไอ้ได้กันยังทางคณะปะคณะปะไอ้บ้างสังกูเจียนสังกูเจียนไม่ได้ปะอยากการมีบอสนาวต้องเติมใจจังใจจิตจนเย็นบอสนาวต้องสบายจัดกระไรเพียบไอ้อัดจ้าเพียบรอบกระไรอย่างเงี้ยจ้า
ទោះបីខ្ញុំអ្នកយកព័ត៌មានក៏ប៉ុន្តែខ្ញុំជាពលរដ្ឋម្នាក់ហើយខ្ញុំក៏ជាអ្នកបោះឆ្នោតម្នាក់ដែរការបោះឆ្នោតយើងចំណាយពេល 2 ថ្ងៃហើយយើងចូលទៅដល់កាយឡ័យគឺជាទូទៅកាយឡ័យហ្នឹងគឺគេរៀបដាក់តុក 2 ជួរសម្រាប់មន្ត្រីមរដ្ឋការហ្នឹងនៅម្ខាងគឺជាគេដាក់ផ្លាកថាប្រធានកាយឡ័យហើយម្ខាងទៀតលេខាធិការឬបន្ទាប់មកមានផ្លាកមួយទៀតគេដាក់ថាអនុប្រធានអនុប្រធានហ្នឹងគឺជាអ្នកស្ទៀងឈ្មោះស្ទៀងលេខរបស់យើងនៅក្នុងបញ្ជីបោះឆ្នោតហើយបន្ទាប់មកគេស្ទៀងថាត្រឹមត្រូវមាននៅក្នុងបញ្ជីហើយ គេគុះលើឈ្មោះរបស់យើងហើយបន្ទាប់ទៅម្នាក់ទៀតគេហុចសញ្ញាស្នោតឲ្យយើងហើយយើងក៏យកសញ្ញាស្នោតនោះទៅគុះនៅក្នុងបន្ទប់សម្ងាត់ហើយបន្ទាប់ពីគុះនៅក្នុងបន្ទប់សម្ងាត់ហើយយើងយកសញ្ញាស្នោតរបស់យើងមកដាក់ក្នុងផាប់ស្នោតបាទដោយមានមន្ត្រីម្នាក់នៅចាំនៅកន្លែងហ្នឹងដែរគឺបន្ទាប់ពីយើងទម្លាក់សញ្ញាស្នោតចូលទៅក្នុងផាប់ស្នោតហើយគាត់នឹងឲ្យយើងជ្រលក់ មរៀមដៃទៅនឹងទឹកខ្មៅហើយដែលជាកិច្ចបញ្ចប់សម្រាប់ការបំពេញកតាបកិច្ចរបស់យើងខ្ញុំជាអ្នកយកព័ត៌មានអន្តរជាតិខ្ញុំបានបំពេញកតាបកិច្ចក្នុងនាមជាពលរដ្ឋម្នាក់ដែរហើយសង្ឃឹមថាពលរដ្ឋកម្ពុជាទាំងអស់នឹងបានបំពេញកតាបកិច្ចនៅថ្ងៃបោះឆ្នោតនេះសូមអរគុណបាទ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងជិតឈានចូលដល់ទីបញ្ចប់មុននឹងបញ្ចប់នេះខ្ញុំសូមរំលឹកជូនព័ត៌មានសំខាន់ៗឡើងវិញការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់បានបិទបញ្ចប់កាលពីថ្ងៃម្សិលមិញលទ្ធផលបឋមគឺមានអ្នកទៅបោះឆ្នោតជាង 6.75% អ្នកស្មើនឹង ចំណែកឯការប្រកាសលទ្ធផលបណ្ដាអាសន្ននឹងត្រូវធ្វើឡើងចាប់ពីថ្ងៃទី5រហូតដល់ថ្ងៃទី7មិថុនាដើម្បីអនុញ្ញាតឲ្យគណៈបកនយោបាយប្តឹងជំទាស់ចំណែកឯការប្រកាសលទ្ធផលផ្លូវការវិញក៏ជាបោះគ្រងនឹងធ្វើនៅថ្ងៃទី28ខែមិថុនាខាងមុខដែលលោកយុវរដ្ឋមន្ត្រីហ៊ុនសែនតាមរយៈ Facebook ផ្លូវការរួមគ្នារបស់អឺរ៉ុបនៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មនៅក្នុងរយៈពេលប៉ុន្មានខែចុងក្រោយនេះអឺរ៉ុបបានបោះឆ្នោតអនុម័តច្បាប់មួយចំនួនដើម្បីពង្រឹងប្រឆាំងនឹងការលាងលុយកខ្វក់ដែលជាប្រភពហិរញ្ញវត្ថុដ៏សំខាន់របស់បណ្ដាញភេរវកម្មនិយម ជាបញ្ចប់ការសង្ខេបព័ត៌មានរបស់យើងនិយាយពីឥណ្ឌូនេស៊ីអះអាងថាមានទីហ៊ានជាហាត់អង្គការរដ្ឋអ៊ីស្លាមមួយពាន់ពីរយនាក់នៅហ្វីលីពីននេះបើតាមការអះអាងរបស់រដ្ឋមន្ត្រីការពារជាតិឥណ្ឌូនេស៊ីនៅក្នុងសន្និសីទអន្តរជាតិស្តីពីសន្តិសុខដែលកំពុងតែរៀបចំធ្វើនៅក្នុងប្រទេសសិង្ហបុរីលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូ
ពីសាបារាំងហើយនៅម៉ោង 8:30 នាទីលោកអ្នកនាងនៅបានស្ដាប់បន្តកម្មវិធីព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណសិស្សហើយដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផុននិងសហការីវិទ្យុបារាំងអន្តរជាតិ FV សូមអរគុណសូមជម្រាបលា